បងហើយលឺថាសូលីដាគាត់មានបញ្ហាតទៅជាមួយការលូតពពោះត្រូវអត់បងចាមសមមិញហ្នឹងបងនាំនីដាទៅជួបដុកទ័រជប៉ុនឯកទេសផ្នែកកុមារហើយទៅគាត់បានណែនាំវិធីសាស្ត្រមាន4តាមវិធីសាស្ត្រធម្មជាតិណាដែលជួយឲ្យកូនយើងលូតកម្ពស់បានអញ្ចឹងមុននឹងពេទ្យគាត់ណែនាំហ្នឹងក៏គេត្រូវពិនិត្យកូនយើងដែរគេសួរនាំអំពីការហូបចុកលេងកីឡានិងការគេងអញ្ចឹងសមមិញហ្នឹងមុននឹងគេចាប់ផ្ដើមឲ្យយើងអនុវត្តវិធីសាស្ត្រធម្មជាតិហ្នឹងគឺគេត្រូវត្រួតពិនិត្យឆ្អឹងកូនយើងសិនអញ្ចឹងសមមិញហ្នឹងគេយកនីដាទៅថតឆ្អឹងដៃនេះឆ្អឹងដៃហ្នឹងណាគេថតតាមកណាត់ហ្នឹងឯងគេថតដើម្បីឲ្យចង់ដឹងថាតើសូនីដាហ្នឹងឆ្អឹងគាត់នៅមានការលូតលាស់អត់ពីព្រោះក្មេងខ្លះគាត់អាយុ9ឆ្នាំទេប៉ុន្តែឆ្អឹងគាត់លូតដល់គេហៅថា mature ហើយអញ្ចឹងដើម្បីដឹងថាប្រើថ្នាំពេទ្យអត់ឬក៏ធ្វើវិធីណាគេថតពេលថតហើយអញ្ចឹងទៅរកឃើញថាសូនីដាឆ្អឹងរបស់គាត់មិនទាន់លូតលាស់ដល់ mature ទេអញ្ចឹងគាត់មាននៅមានការលូតលាស់បន្តទៀតអញ្ចឹងវិធីសាស្ត្រទាំង4ហ្នឹងក៏គាត់បានណែនាំឲ្យយើងធ្វើដើម្បីឲ្យកូនយើងហ្នឹងអាចលូតកម្ពស់បានល្អហើយកុំឲ្យយឺតពេកពីព្រោះកុំឲ្យគាត់ពេញវ័យតាន់វិធីសាស្ត្រទាំង4ហ្នឹងគឺមានទី1គឺការហូបញ៉ាំអាហារសាច់ដែលមានចាស់សាច់ក្រហមព្រោះសាច់ក្រហមហ្នឹងវាជួយក្មេងលូតកម្ពស់អញ្ចឹងវាមានដូចជាសាច់គោសាច់ជ្រូកត្រីធូណាហើយនិងពងមាន់អាហ្នឹងអាហារទី1គឺសាច់ទី2គឺបន្លែដែលមានជាតិដែកអញ្ចឹងបន្លែមានជាតិដែកមានដូចជាត្រកួន spinach broccoli អញ្ចឹងឲ្យគាត់ញ៉ាំឲ្យបានច្រើននៅក្នុងមួយសប្តាហ៍ហ្នឹងឯទី3ហ្នឹងគឺការលេងកីឡាហ្នឹងប្រភេទកីឡាដែលត្រូវលេងអញ្ចឹងប្រភេទកីឡាដើម្បីឲ្យកូនលូតកម្ពស់ទី1គឺមានហៅអង់គ្លេសហៅ volleyball ឬក៏បាល់បោះហើយមួយទៀតបាល់ទះ basketball ហ្នឹងហើយនឹងការវិធីលូតកម្ពស់ខ្សែហ្នឹងណាដើម្បីឲ្យក្មេងលូតកម្ពស់តាមធម្មជាតិហើយរឿងទី4ដែលសំខាន់គឺគេងឲ្យបានគ្រប់គ្រាន់អញ្ចឹងក្នុងមួយថ្ងៃត្រូវគេងឲ្យបាន8ម៉ោងយ៉ាងតិចបំផុតដើម្បីឲ្យក្មេងមានសុខភាពល្អហើយដែលសំខាន់បងមានមិត្តភក្តិម្នាក់ហ្នឹងក៏បងណែនាំគាត់ឲ្យទៅជួបដុកទ័រមួយហ្នឹងមុននឹងនីដាទៀតហើយគាត់ក៏បានអនុវត្តហើយវិធីសាស្ត្រទាំង4ហ្នឹងណា6ខែក្រោយគាត់បានទៅជួបពេទ្យហើយពេទ្យបានបណ្ឌិតទៅឃើញថាកូនគាត់លូតលាស់បានល្អត្រឹមត្រូវតាមຂະຫນាតអញ្ចឹងបានន័យថាវិធីសាស្ត្រធម្មជាតិទាំង4ហ្នឹងគឺពិតជាមានប្រសិទ្ធភាពមែនចាអញ្ចឹងបើសិនជាយើងបងប្អូនណាដែលមានកូនយើងសម្គាល់ឃើញថាកូនយើងលូតកម្ពស់មិនទាន់បានល្អហ្នឹងគួរតែទៅជួបដុកទ័រដែលមានឯកទេសដើម្បីឲ្យគាត់បណ្ឌិតមើលកូនយើងពីព្រោះពេលណាកូនជាពិសេសកូនស្រីវិញតែពេលណាគាត់ដល់ហៅថាពេញវ័យហើយគឺអាភាពការលូតកម្ពស់ហ្នឹងគឺនឹងលែងមានគេហៅថាវិធីសាស្ត្រល្អទៀតតែតើប្រើថ្នាំហ្នឹងហើយមានតែប៉ុណ្្នឹង